ជាអ្នកឯកទេសចាក់មកចូលវិជាសាស្ត្រហើយថាតើហេតុអ្វីកម្មវិធីនេះតាក់ទងជាមួយនឹងការចែកពិភាក្សាអំពីបញ្ហាឆ្អឹងប៉ុន្តែមានការចូលរួមពីអ្នកឯកទេសចាក់មកចូលវិជាសាស្ត្រដូច្នេះលោកអ្នកតាមដានជាមួយយើងខ្ញុំដូចតទៅជំរាបសួរលោកវិជ្ជបណ្ឌិតចា៎ជំរាបសួរលោកស្រីវិជ្ជបណ្ឌិតចា៎តាមរយៈបេសកកម្មរបស់លោកទាំងពីរគឺបានណែនាំមកជាមួយតាក់ទងទៅនឹងការព្យាបាលជាពិសេសនោះទៅលើជំនាញជាច្រើន មកជាមួយតាក់ទងទៅនឹងការព្យាបាលជាពិសេសនោះទៅលើជំនាញជាច្រើនហើយជំនាញទាំងអស់នោះក៏មានការព្យាបាលតាមបែបវេជ្ជសាស្ត្របុរាណចិនផងដែរតែនៅពេលនេះយើងនឹងជជែកពិភាក្សាអំពីការលៀនឌីសអង្គខ្នងតែជារបស់នាងខ្ញុំសូមជម្រាបសួរទៅលោកវេជ្ជបណ្ឌិតឆិនថាតើឌីសអង្គខ្នងនោះមានតួនាទីយ៉ាងដូចម្តេចខ្លះនៅលើរាងកាយរបស់មនុស្សយើងនេះចា៎ ឥឡូវនេះខ្ញុំសូមបញ្ជូនអ្នកទាំងអស់គ្នាពីតួនាទីឌីសអង្គខ្នងឌីសអង្គខ្នងគឺជាផ្នែកមួយដែលខាងលើគឺភ្ជាប់ជាមួយនឹងឆ្អឹងទ្រូងនិងផ្នែកខាងក្រោមភ្ជាប់ជាមួយនឹងឆ្អឹងឌីតួនាទីរបស់វាគឺជួយទប់ទម្ងន់និងរក្សាលំនឹងហើយជួយបន្ថយនៅសម្ពាធផ្សេងៗនិងជួយទប់ស្កាត់មិនឲ្យមានការខូចខាតដល់ប្រព័ន្ធប្រសាទ ចា៎អរគុណលោកវិជ្ជបណ្ឌិតលោកអ្នកបានដឹងហើយតកតងជាមួយនឹងតួនាទីរបស់ឌីសអង្គខ្នងក៏ដូចជាឆ្អឹងខ្នងទាំងមូលនេះអញ្ចឹងជាបន្តនាងខ្ញុំនឹងចូលទៅសំណួររបស់យើងអញ្ចឹងនាងខ្ញុំសូមជម្រាបសួរលោកស្រីបញ្ជាក់បណ្ឌិតជាងដែលតកតងជាមួយនឹងថាតើអ្វីទៅជាជំងឺលៀនឌីសឆ្អឹងខ្នងនេះចា៎សូមជើញជំនឿខ្ញុំចង់ដឹងថាការលៀនឌីសនៃឆ្អឹងខ្នងគឺជាការចុកចាប់ចង្កេះនិងជើងដែលរោគសញ្ញាទាំ
័យប្រសាទហើយជាការជំរុញជាលិកាខាងក្រៅដែលបណ្ដាលឲ្យខូចមុខងារសរសៃប្រសាទនិងធ្វើឲ្យឈឺចង្កេះនឹងជើងចាអរគុណបាទដូច្នេះតើការលៀនឌីឆ្អឹងខ្នងនេះបណ្ដាលមកពីមូលហេតុអ្វីខ្លះដែរចាបាទអរគុណជាការពិតណាស់ការលៀនឌីនៅឆ្អឹងខ្នងគឺវាមានសភាពស្មុគស្មាញខ្លាំងមែនទែននៅក្នុងពេលបច្ចុប្បន្ននេះត្រូវបានគ្រប់គ្រូពេទ្យជាច្រើនជឿជាក់ថាវាគឺជាបញ្ហាដ៏សំខាន់មួយមែនទែនទៅ 90% នៃការលៀនឌីសនៅឆ្អឹងខ្នងនេះភាគច្រើនគឺលៀននៅចន្លោះឆ្អឹងដែលភាសាបច្ចេកទេសគេហៅថាចន្លោះ L4 L5 និងនៅក្នុងចន្លោះ L5 S1 ចាអរគុណនេះខ្ញុំសូមបន្តជូនទៅលោកស្រីបញ្ជាក់ម្ដងវិញម្ដងថាបើដូច្នេះតើយើងអាចដឹងឺក៏និយាយជារួមទៅថាជំងឺលៀនឌីសឆ្អឹងខ្នងនោះតើមានរោគសញ្ញាយ៉ាងដូចម្ដេចខ្លះដែរចា要这样蛮突出症呢它是比较好诊断的រោគសញ្ញាមួយចំនួនគឺជាការឈឺចង្កេះឬជើងដោយរបៀបចាក់ចាក់នេះជារោគសញ្ញាលេចធ្លោនៃជំងឺនេះហើយអត្រាអ្នកកើតជំងឺនេះគឺខ្ពស់រហូតទៅដល់ជាង 95% អ្នកជំងឺភាគច្រើនមានការឈឺចង្កេះមុនហើយបន្តមកឈឺជើងហើយអ្នកជំងឺខ្លះឈឺជើងនិងចង្កេះក្នុងពេលតែមួយចំពោះអ្នកជំងឺមួយចំនួនគ្រាន់តែឈឺជើងប៉ុណ្ណោះចាអរគុណលោកស្រីនេះខ្ញុំសូមត្រឡប់មកជួបលោកវិជ្ជមិត្តវិញម្ដងថាតើយើងអាចធ្វើដូចម្ដេចដើម្បីឲ្យដឹងថាអ្នកជំងឺនឹងកំពុងតែមានបញ្ហាលៀនឌីសឆ្អឹងខ្នងនោះចាការពិនិត្យដើម្បីបញ្ជាក់ថាមានការលៀនឌីសឆ្អឹងខ្នងកម្រិតដំបូងជាទូទៅយើងពិនិត្យបែបធម្មតាគឺការថតអិចរ៉េការថតអិចរ៉េគឺវាបង្ហាញឲ្យឃើញនៅឆ្អឹងខ្នងទាំងមូលហើយវាបង្ហាញឲ្យឃើញកន្លែងដែលគៀបនឹងឃើញនៅកន្លែងដែលផ្លាស់ប្ដូរពិសេសក៏អាចឃើញនៅបញ្ហាផ្សេងៗទៀតមួយវិញទៀតដើម្បីពិនិត្យឲ្យកាន់តែច្បាស់យើងធ្វើ CT scan តែការធ្វើ CT scan มันអាចឃើញនៅជាលិកាតូចៗបានច្បាស់ទេអញ្ចឹងយើងអាចថត MRI ដើម្បីឲ្យមើលកាន់តែច្បាស់ដោយអ្នកជំងឺខ្លះបើសិនជាគាត់មានដោះដំសាច់អញ្ចឹងការថត MRI គឺវាមានភាពច្បាស់លាស់
Hai bà sân chỉ ca bình nhật xanh tiết đôi nhẹ cho người khác còn miễn bà nhà hà đóng sách đài ca thọt ở mỏ ái, mình ác mơ khớn. Chẳng dừng thua ca bình nhật đòi vô trong vọ sạch đống ý âm chi tại mà đồn. Tại tông chúng môi nâng ca nghe đảm bây xoay nhờ ca thơ rộ viên ý cháy đội lộ vị chạm bản đất bàn lực lãng chăng dường miền chúng nói bị bày buồn đối chân này. Không có cả này đài nẹ chúng ngư tại bàn thơ rộ viên ý cháy hay bàn đầm thạc gót cổ bông tài miền bánh hà liên đi chân khăn nông. Thật thạc gót trời xoay rộ cạp chia bà dạng đội đất chia bí xét qua miền cạp chia bà tạm bài vứt chật xa. Bộ rán chân phòng này, dương miên ở video để tẹo tôn chỉ mùi nâng cạp chìa bá nơi ai clinic rồi bỏ lộ. Nhưng chẳng tạm đàn tù xin là tiếng ọc nhé, đại tín nốt có miên này ai kể tế. Ở bắt đầu chút nơi bỏ rộng miên mất tẹo tôn chỉ mùi nâng cạp chìa bá này đài. Sư sơ đây khi nhóm chung mùi không hồng phín, ai kể tế chạm mà chú vị chìa xa. Ai lời ní khi nhóm bộ phạm nẹ tiếng ọc nhé, ông bì rộ biếp chìa bá ca liên đi chân khăn ông, nâng ca chư chạp chân khăn ông nơi ca mà xa. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះម៉ាស៊ីហ្វុងឯកទេសផ្នែកឆ្អឹងឥឡូវនេះខ្ញុំមកបង្ហាញពីវិធីព្យាបាលអំពីការលាងដីឆ្អឹងក្នុងដោយវិធីសម្រួលឆ្អឹងដំបូងយើងឲ្យអ្នកជំងឺគេងពីអៀងខ្លួនហើយបត់ជើងឡើងលើដៃទាំងសងខាងក្តោបគ្នាបន្ទាប់មកយើងចាប់ផ្តើមពត់ឆ្អឹងចង្កេះរបស់គាត់ Bên tôi một tiết dừng ở quạt kênh bị yên từ một kháng tiết hay thua ta một rộng biệp như đợt đài là. Rồi thái dừng thua ca xâm rút còn lại để quạt miên ca chư chọc chạp. Rộng biệp trong cao nít xạ xóm xâm rạp nửa đi chùm tung đại miên ạ ca rạ chư chừng kê khlăng. Đối dương bàn đang cho bà hai thả ca liên đi chứng khăn ông miên ca chư chạp khlăng. Chỉ bị xe nơi bê đại dương lãng cho bì lửa kề. Nơi khăn ông video này, chúng nâng bằng hai nhạc bì rộ biếp làng cho bì lưu kre ở bàn trầm trấu, ở nhạc tình ọc này bàn đơn kàn tạch bà. Chỉ đồng bốn, bà dương kênh sma nâng lưu kre, dương trời cặp khuôn chì môn sân, bần tốt mốc dương đạc chương mùa chùm hiên cho khám thân nông, hỏi giúp đại trọt lưu kre ngược khuôn dương dương. Hai ca cho bì lưu kre bạp này vì ai cắt bằng thói ca chư chấp bàn nọ bà xa khăn nà. Sức đấy, nên khi chúng tôi lòng sau này, một bị khát ăn hối. Nên chúng nên bà chạy kết tế chạm mà chôn vì chia sẻ. Anh là này, khi chúng tôi mong hành bị cao pra, trò chia đảm bày bà chia bá ca liền đích ân khăn ông. Hai ai cắt bằng thói ca chư chấp mà nửa ốp ra sao. Trò chia rồi bỏ dưỡng mình tâm nhận tâm nôn tình ốc nửa khăn ông riêng cái, cựp sẽ đầy riêng cái tình ốc sau tầm mình bà chúa tăng nâng bà bòm bà xa trò chia. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Đối chứ này, nhưng ai cặp bằng thói ca chư chấp nơi chẳng kẹp bằng hời. Ở nơi này, khi nhóm xô bằng hàng, chạy xa đánh, nơi mà nụ bắt đầu. Xâm rạp mà nụ dưỡng, ai prao prao mặt chối rư bọt đập bật trở chiếc. Đập bầy phía ba ca prao prao mặt chối, cứ dọc cúc mặt chối sẵn cót ở rô gần này chư chấp. Bật tốt bị rô khơi hai, bật nữ chăm gần này chư chấp, bần tốt mốc dương sẵn cót dạ bè lp nửa tí. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ឥឡូវខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាពីការព្យាបាលដោយអុចយើងអុចមើលកម្ដៅដែលសមស្របហើយដាក់ចម្ងាយពីចង្កេះអ្នកជំងឺឲ្យសមស្របបន្ទាប់មកយើងបង្វិលរយៈពេលប្រហែល30នាទីតាមស្ថានភាពជាក់ស្ដែងធ្វើរហូតដល់ចេញពណ៌ក្រហមនៅលើស្បែកទី2នេះខ្ញុំបង្ហាញពីរបៀបជប់ខ្យល់ការព្យាបាលដោយប្រើប្រាស់ការជប់ខ្យល់គឺអាចកាត់បន្ថយការឈឺចាប់និងកម្ចាត់ភាពត្រជាក់ដែលនៅក្នុងខ្លួនបានជាធម្មតាការជប់ខ្យល់គឺជប់រយៈពេល5នាទីគឺដកចេញរីឯការព្យាបាលមួយនេះវិញគឺការព្យាបាលដោយការស្អំការស្អំមានគ្រឿងផ្សំដូចជាខ្ញីស្រស់ម៉ូសានិងថ្នាំផ្សេងៗទៀតដើម្បីព្យាបាលឥឡូវខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការស្អំយើងរៀបចំរួចហើយយើងត្រូវដាក់ខ្ញីស្រស់ចូលបន្ទាប់មកដាក់ម៉ូសាហើយអុចម៉ូសានោះរហូតដល់កម្រិតមួយដែលអ្នកជំងឺទទួលយកបានបន្ទាប់មករក្សាកម្ដៅដែលអ្នកទទួលយកបានទុករយៈពេលប្រហែលជាង2ម៉ោងចាអរគុណឥឡូវយើងជាបន្តយកបានដឹងហើយបើទោះបីថាការព្យាបាលមានប្រសិទ្ធភាពខ្ពស់ហើយការទទួលបានការព្យាបាលនេះល្អប្រសើរយ៉ាងណាក៏ដោយក៏ប៉ុន្តែតកតងជាមួយនឹងការការពារមុនពេលដែលកើតមានបញ្ហាកើតឡើងនោះនៅតែជាបញ្ហាដែលយើងគួរយកចិត្តទុកដាក់ហើយមិនគួរមើលរំលងឡើយដូច្នេះនាងខ្ញុំសូមជម្រាបសួរទៅលោកវិចិត្រដិតថានៅក្នុងករណីដែលអ្នកដែលមិនទាន់មានបញ្ហានេះទេតើគាត់គួររស់នៅក្នុងស្ថានភាពបែបណាមានន័យថាអរិយាប័ត្រប្រចាំថ្ងៃរបស់គាត់នឹងត្រូវធ្វើយ៉ាងដូចនេះដើម្បីគាត់កាត់បន្ថយបានឬជៀសបានពីបញ្ហាជំងឺនេះនោះចា៎បាទជាការពិតណាស់កត្តាដែលបណ្ដាលឲ្យមានការលៀនឌីសឆ្អឹងខ្នងនេះគឺវាបណ្ដាលមកពីកត្តារួមផ្សំមួយចំនួនដូចជាការធ្វើការងារប្រើកម្លាំងហួសកំណត់ការលើករបស់ដែលធ្ងន់ធ្ងរនិងប្រើកម្លាំងខ្លាំងដែលទាំងនេះអាចឲ្យឌីសឆ្អឹងខ្នងរបស់យើងកាន់តែចុះខ្សោយដើម្បីទប់ស្កាត់ការលៀនឌីសឆ្អឹងខ្នងនេះបានយើងគួរតែកាត់បន្ថយការធ្វើការងារណាដែលធ្ងន់ធ្ងរហើយអេរីយ៉ាបុតនៃការអង្គុយរបស់យើងក៏ជាកត្តារួមផ្សំផងដែរយើងគួរតែអង្គុយឲ្យបានត្រឹមត្រូវហើយការគេងនោះទៀតសោតយើងគួរតែកុំគេងនៅលើពូកដែលមានសភាពទន់ខ្លាំងពេកចំពោះអ្នកដែលមានការងារដែលត្រូវអង្គុយច្រើនត្រូវរៀបចំកៅអីរបស់ខ្លួនឲ្យបានត្រឹមត្រូវនិងឧស្សាហ៍ធ្វើការផ្លាស់ប្ដូរអេរីយ៉ាបុតអង្គុយឲ្យបានយឺតបន្តិចដូចជាយើងងើបឈរខ្លះនិងសម្រួលដល់ខ្លួនរបស់យើងពត់ទៅឆ្វេងទៅស្ដាំបន្តិចបន្តិចចំពោះអ្នកដែលធ្វើការដែលអង្គុយច្រើនម៉ោងឬឈរច្រើនម៉ោងពិសេសប្រើកម្លាំងទៅលើចង្កេះខ្លាំងគួរតែកំណត់ពេលធ្វើលំហាត់ប្រាណចង្កេះរបស់ខ្លួនឲ្យបានត្រឹមត្រូវយើងគួរតែពឹងទ្រូងរបស់យើងឲ្យបានត្រង់និងបើសិនជាអាចយើងអាចប្រើប្រាស់ខ្សែក្រវ៉ាត់ចង្កេះក៏វាជាការល្អដែរមួយវិញទៀតនោះយើងគួរតែពង្រឹងការវឹកហាត់សាច់ដុំខ្នងដើម្បីជួយបង្កើនស្ថិរភាពនៅខាងក្នុងឆ្អឹងខ្នងរបស់យើងហើយយើងគួរតែយកចិត្តទុកដាក់ជាពិសេសចំពោះការវឹកហាត់សាច់ដុំខ្នងដើម្បីជៀសវាងនូវផលវិបាកមិនល្អមួយចំនួនដែលធ្វើឲ្យសាច់ដុំខ្នងរបស់យើងវាអាចនឹងមានបញ្ហាខ្ញុំក៏សូមបន្ថែមបន្តិចទៀតដែរប្រសិនបើអ្នកពុតខ្លួនដើម្បីរឹតវត្ថុអ្វីមួយអ្នកគួរតែពុតត្រគាកនិងជង្គង់របស់អ្នកឲ្យអង្គុយចុះដើម្បីកាត់បន្ថយសម្ពាធនៅផ្នែកខាងក្រោយនៃឌីសឆ្អឹងខ្នងរបស់អ្នកហើយកត្តាមួយចំនួនដែលខ្ញុំបានជម្រាបខាងលើនេះគឺវាជាវិធីដ៏ល្អមួយសម្រាប់ការពារនិងកាត់បន្ថយនៅការលៀនឌីសឆ្អឹងខ្នងរបស់យើងលៀនគុំផ្សារទៅគ្នាឆាក៏ទូហាត់ពុតអរគុណលោកវិចិត្រដិតចាតកតងជាមួយនឹងការងារការព្យាបាលក៏ដូចជាការស្វែងរកការធ្វើរោគវិនិច្ឆ័យរហូតដល់ការការពារគឺលោកវិចិត្រដិតក៏ដូចជាលោកស្រីវិចិត្រដិតបានជម្រាបជូនប្រិយមិត្តទូរទស្សនិកជនហើយហើយនាងខ្ញុំសង្ឃឹមនឹងជឿជាក់ថាតាមរយៈកិច្ចពិភាក្សានេះលោកអ្នកបានដឹងហើយជាពិសេសការការពារខ្លួនមុនពេលកើតមានបញ្ហានេះកើតឡើងដែលដំបូងរបស់លោកវិចិត្រដិតគឺហាក់ដូចជាការប្រស្រ័យតកតងឬក៏តកតងជាមួយនឹងការធ្វើអរិយាប័ត្រធម្មតានៅក្នុងករណីលោកអ្នកដែលនៅក្នុងការិយាល័យធ្វើការនៅក្នុងការិយាល័យយូរនោះគឺត្រូវមានការផ្លាស់ប្ដូរអរិយាប័ត្រឲ្យបានញឹកញយនេះគឺជាការលើកឡើងរបស់លោកចាប់ដិតក៏ដូចជាការណែនាំ
លោកលោកស្រីជាទីគោរពកិច្ចពិភាក្សាតេតងជាមួយនឹងបញ្ហាជំងឺលៀនលោកលោកស្រីជាទីគោរពកម្មវិធីរបស់យើងខ្ញុំបានមកដល់ទីបញ្ចប់ហើយនៅពេលនេះនាងខ្ញុំរួមទាំងវាគ្មិនទាំងពីររបស់យើងសូមអរគុណសូមគោរពលា